នេះគឺជាកម្មវិធីប៉ាម៉ាក់សម័យថ្មីសម្រាប់ការវិលមកជួបគ្នានៅក្នុងសប្តាហ៍នេះអ្នកខ្ញុំមានប្រធានបទមួយដើម្បីជូនទស្សនិកជនទស្សនាគឺអតិពលអាក្រក់នៃការប្រើរំពាត់ប្រដៅកូនប៉ាម៉ាក់មួយចំនួនដែលមានកូនកូនប្រហែលជាធ្លាប់មានអារម្មណ៍ខឹងកូនកូនជាពិសេសនៅពេលដែលកូនកូនរឹងរូសនិងចេះអត់ស្ដាប់គ្នារហូតធ្វើឲ្យប៉ាម៉ាក់ឈានទៅទីនំពាត់យកមកវាយកូនកូនពេលខ្លះការយករំពាត់មកបដៅកូនប៉ាម៉ាក់មួយចំនួនវាយកូនទៅរៀងជ្រុលដៃបន្តិចរហូតធ្វើឲ្យកុមារមានស្លាកស្នាមនៅលើរាងកាយឬក៏របួសនៅកន្លែងមួយចំនួនអ្នកខ្លះវាយកូនហើយបែរជាមកសង្ងំយំខ្លួនឯងក៏មានក្រៅពីមិនអាចធ្វើឲ្យកុមារល្អដូចចិត្តការប្រើរំពាត់វាយកូនអាចធ្វើឲ្យកូនកាន់តែខូចលើសដើមឬក៏ផ្កើនប៉ាម៉ាក់កាន់តែខ្លាំងក៏មានសូមជម្រាបថាទោះក្នុងរូបភាពណាក៏ដោយការវាយដំទៅលើកុមារត្រូវបានរាប់បញ្ចូលជាទម្រង់នៃការប្រើប្រាស់ហិង្សាទៅលើកុមារដែលច្បាប់ហាមឃាត់ដាច់ខាតក្រៅពីនេះនៅមានបញ្ហាជាច្រើនទៀតនៅពីក្រោយបញ្ហានៃការប្រើប្រាស់រំពាត់ឬការប្រើប្រាស់ហិង្សាលើកុមារតាមមកទាំងអស់គ្នាក្រៅពីលួចយំខ្លួនឯងអ្នកដែលមានបទពិសោធន៍យករំពាត់យកមកបដៅកូនកូនអាចចែករំលែកតិចបាននេះថាតើសង្កេតឃើញថាកូនកូនរបស់លោកអ្នកមានការប្រែប្រួលយ៉ាងម៉េចក្រោយការបដៅដោយរំពាត់ហើយយើងអាចមានជាដំណោះស្រាយអ្វីដើម្បីជំនួសឲ្យការបដៅកូននឹងដោយរំពាត់អ្នកខ្លះតែងគិតថាពុតតែតន់នៅក្តៅប្រដៅកូនតន់នៅក្មេងបើកូនមិនស្ដាប់ឬរឹងរូសពេកគឺត្រូវតែពិន័យដោយការវាយខ្លះទៅខ្ញុំដឹងយល់ហើយឪពុកម្ដាយមួយចំនួនមានទម្លាប់យករំពាត់មកទុកប្រដៅកូននៅពេលខឹងឬកូនធ្វើអ្វីខុសប្រកបនេះបើអ្នកមានទម្លាប់ប្រដៅកូនដោយប្រហិង្សាអ្នកនឹងអាចសង្កេតឃើញកូនកូនរបស់អ្នកហាក់មានអាកប្បកិរិយាហាក់ខុសប្លែកពីក្មេងដទៃមានដូចជាចរិតរឹងរូសមិនស្ដាប់បង្គាប់គ្មានភាពក្លាហានឬចូលចិត្តប្រើហិង្សាវាយតប់គេឯងជាដើមពេលខ្លះអ្នកប្រហែលជាឆ្ងល់ថាម៉េចក៏កូនរបស់អ្នកទៅជាបែបនេះបើតាមពាក្យស្លោកខ្មែរមួយឃ្លាបានពោលថាក្មេងដូចជាក្រដាសសបើអ្នកដាក់ពណ៌អ្វីលើវានឹងចេញពណ៌នោះមកមិនខុសទេបើអ្នកនិយមប្រើហិង្សាច្បាស់ណាស់គឺកូនរបស់អ្នកនឹងចម្លងការវាយដំត្រង់ភាគចាំលើពីអ្នកក្រៅពីកូនមានវប្បធម៌នៃការប្រើហិង្សាដូចអ្នកការប្រដៅកូនដោយប្រើរំពាត់បានបង្កផលប៉ះពាល់រយៈពេលវែងសំតែពេញមួយជីវិតកុមារបើសិនជាប៉ាម៉ាក់មិនបានចាប់អារម្មណ៍នេះជាផលប៉ះពាល់ធំធំនៃការប្រើហិង្សាលើកុមារ1. ប្រឈមនឹងការស្លាប់ឬបញ្ហាសុខភាពប្រសិនបើការវាយដំខ្លាំងខ្លាំងឬជ្រុលដៃជើងចំអវយវៈណាមួយឬកន្លែងសំខាន់នៃរាងកាយកូនអ្នកអាចត្រូវស្លាប់មួយរំពេចក្រៅពីនេះបើវាយខ្លាំងក៏អាចក្រំគ្រឿងខ្នងនៃរាងកាយផងដែរ 2. នាំឲ្យរងរបួសធ្ងន់ធ្ងរឬពិការជាការពិតនៅពេលអ្នកមានកំហឹងសាក់ស្រមៃទៅមើលកម្លាំងមនុស្សចាស់វាយដំទៅលើរាងកាយកុមារគឺដូចជាភ្នំភ្លើងទូអីចឹង 3.ខកខុកបាននឹងការអភិវឌ្ឍប្រព័ន្ធប្រសាទជួនកាលអ្នកវាយកូនដោយកំហឹងចំត្រង់ចំណុចក្បាលឬករណីវាយជ្រុលគឺអាចឲ្យដាច់សរសៃខុកបាលដែលអាចធ្វើឲ្យកូនខកខុកបាននឹងការអភិវឌ្ឍប្រព័ន្ធប្រសាទ4កូនមានអាកប្បកិរិយាអវិជ្ជមានកុមារដែលរស់នៅក្នុងបរិយាកាសនៃគ្រួសារប្រហិង្សាក្រៅពីការឈឺចាប់សាច់ជាប្រចាំកុមារទាំងនោះនឹងក្លាយជាអ្នកស្នងតំណែងនៃប៉ាម៉ាក់ណាដែលមានហិង្សាជាប្រចាំនិងពិបាកចូលចំណោមពេលចេញទៅលេងជាមួយក្មេងដទៃឬពេលខឹងគេมันអាចមានវិធីនិយាយប្រាប់ឬសុំតាមស្រួល5បាក់ស្បាប់និងពិបាកចូលរួមសកម្មភាពសង្គមកូនដែលរងហិង្សាពីប៉ាម៉ាក់ភាគច្រើនគឺមានស្មារតីមិននឹងណឆាប់ភ័យខ្លាចចំណុចនេះដោយសារតែពេលអ្នកវាយដំកូនឬតែងតែស្រែកសម្លុតឬគំរាមកូនមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចរហូតកុមារខ្លាចជាក្មេងមិនក្លាហាននិងបាត់បង់ធម្មជាតិនៃភាពជាក្មេងដូច្នេះកុមាររងហិង្សាតែងតែមានសម្ពាធផ្លូវចិត្តក្រំក្រៀមខ្លាចជាមនុស្សស្ងប់ស្ងាត់និងពិបាកក្នុងការប្រឈមបញ្ហានានានៅពេលគេចូលប្រឡងការងារនៅក្នុងសង្គមក្នុងពេលអនាគតសូមចាំថាទោះអ្នកវាយដំកូនរបស់អ្នកបង្កើតក៏ដោយវាគឺជាអំពើខុសច្បាប់ស្ដីពីការទប់ស្កាត់អំពើហិង្សាក្នុងគ្រួសារនិងកិច្ចការពារជនរងគ្រោះដែលរដ្ឋសភាកម្ពុជាបានអនុម័តកាលពីថ្ងៃទី16ខែមេសាឆ្នាំ2015មានត្រា2នៃច្បាប់រដ្ឋដែរបានចែងថាអំពើហិង្សាក្នុងគ្រួសារគឺសំដៅលើអំពើហិង្សាដែលកើតមាននិងអាចកើតមានទៅលើប្តីឬប្រពន្ធកូនក្នុងបន្ទុកជនទាំងឡាយដែលរស់នៅក្រោមរបបផ្ទះនិងក្នុងបន្ទុកគ្រួសារក្រៅពីនេះប្រទេសកម្ពុជាបានផ្ដល់សច្ចាប័នទៅលើអនុសញ្ញាស្ដីពីសិទ្ធិកុមារនៅថ្ងៃទី15ខែតុលាឆ្នាំ1992អនុសញ្ញានេះត្រូវបានអនុម័តដោយអង្គការសហប្រជាជាតិនៅថ្ងៃទី20ខែវិច្ឆិកាឆ្នាំ1989លក្ខណៈពិសេសនៃអនុសញ្ញាស្ដីពីសិទ្ធិកុមារគឺជាច្បាប់អន្តរជាតិមានលក្ខណៈទូលំទូលាយមានលក្ខខណ្ឌនិងអនុវត្តចំពោះកុមារទូទៅចាអ្នកទាំងអស់គ្នាមានអារម្មណ៍យ៉ាងម៉េចដែរក្រោយបានទស្សនាវីដេអូខាងលើមុននេះ
ជាការពិតបើសិនជាអ្នកសុកសុកមានអនាម្នាក់មកវាយដំកូនកូនរបស់លោកអ្នកប៉ាម៉ាក់ប្រហែលជាមានអារម្មណ៍ថាខឹងខ្លាំងព្រោះថាអារម្មណ៍ស្រឡាញ់និងខ្លាចកូនកូនរបស់លោកអ្នកឈឺចាប់មិនថាតែអ្នកដតីសូម្បីតែប៉ាម៉ាក់គឺមិនអាចមានសិទ្ធិវាយដំកូនកូនរបស់លោកអ្នកឡើយព្រោះថានេះត្រូវរាប់បញ្ចូលទៅជាទម្រង់នៃការប្រើប្រាស់ហិង្សាទៅលើកុមារកុមារកើតមកដើម្បីទទួលបានការស្រឡាញ់និងថ្នាក់ថ្នមពីមនុស្សនៅជុំវិញខ្លួនចំនួននៃការបន្តរំពាត់ឬក៏សម្ភារៈផ្សេងផ្សេងមកវាយដំកុមារតាមមកទាំងអស់គ្នាអាចចំណាយពេលបញ្យលហេតុផលឬក៏ភ្ជាប់ជាមួយនឹងឧទាហរណ៍ងាយៗដើម្បីឲ្យកូនកូនរបស់លោកអ្នកយល់ប្រសិនបើកុមារធ្វើខុសនឹងខ្ញុំជឿថាការមិនប្រើហិង្សាលើកុមារអាចធ្វើឲ្យលោកអ្នកឃើញពីភាពក្លាហានពិតៗរបស់កុមារនិងការព្រមស្ដាប់បង្គាប់ពីកូនកូនជាទីស្រឡាញ់របស់លោកអ្នកក្មេងៗទាំងអស់គឺពិតជាគួរឲ្យស្រឡាញ់បើសិនជាប៉ាម៉ាក់ទាំងអស់គ្នាបានផ្ដល់ភាពកក់ក្ដៅភាពជាគំរូល្អៗនិងដើរតួនាទីជាអ្នកស្ដាប់ដ៏ល្អក៏ដូចជាប្រាប់ហេតុផលនៅពេលដែលកុមារធ្វើខុសសូមចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗនៅពេលនេះនាងខ្ញុំនៅក្រុមការងារសូមអរគុណសូមជម្រាបលា